តោះបងប្អូនអរគ្នាយើងមកសិក្សាស្វែងយល់អំពីទិន្នផលស្រូវបាទចង់បាននៅទិន្នផលខ្ពស់យើងគិតទៅដល់ពូជដែលមានគុណភាពល្អនិងសុខភាពល្អក្នុងការយកទៅសាបព្រោះពូជស្រូវដែលមិនមានសុខភាពល្អដូចជាមិនពេញគ្រាប់ពូជដែលផ្ទុកដោយជំងឺអញ្ចឹងអាពេលដែលយើងយកទៅប្រើប្រាស់បន្តទៅទៀតបង្កើតផលទៅទៀតគឺมันអាចបានទិន្នផលខ្ពស់ទេទោះបីតែយើងមើលទៅឃើញល្អក៏ដោយកត្តានោះគឺទី1វាអត់ពេញគ្រាប់ដូចការពីពូជអញ្ចឹងទី2គឺផ្ទុកដោយជំងឺស្រូវនឹងមានជំងឺច្រើនដែលទាមទារឲ្យយើងប្រើប្រាស់ជីថ្នាំកសិកម្មយ៉ាងខ្លាំងហើយការប្រើប្រាស់ទៅក៏វាមិនបានដោះស្រាយ100%ទេហើយអាចជាបន្ទុកធ្វើឲ្យទិន្នផលនឹងមិនកើនឡើងដដែលតែមិនឲ្យបាត់បង់នៅទិន្នផលតែប៉ុណ្ណឹងសរុបទៅគឺមិនកើនផលដូចអឺពូជដែលមានសុខភាពល្អនោះទេអញ្ចឹងពុកម៉ែបងប្អូនដែលចង់ធ្វើស្រែបាននៅទិន្នផលខ្ពស់នោះគឺត្រូវគិតពូជជាសំខាន់សូមគិតទៅដល់ជីថ្នាំកសិកម្មផ្សេងៗគឺពូជដែលមានសុខភាពល្អពូជមានគ្រាប់ពេញលេញនៅក្នុងការដាំដុះបាទអញ្ចឹងក្នុងការដែលយើងដាក់ពូជទៅដែលដុះល្អទោះបីតែរង្វើលក៏វាធន់នឹងជំងឺហើយយើងអត់សូវចាយទៅលើថ្នាំហើយវាមានកម្លាំងបឺតយកជីជាតិដោយស្រួលអញ្ចឹងសំខាន់គឺរកពូជឲ្យមានគុណភាពល្អជៀសវាងពូជដដែលដដែលច្រើនកណ្ដៀវពូជច្រឡំពូជមិនពេញគ្រាប់ពូជដែលផ្ទុកដោយជំងឺពុកម៉ែបងប្អូនចង់បាននៅទិន្នផលខ្ពស់គឺអាចក្រៅពីពូជបានល្អហើយនោះគឺយើងមករកមកជីថ្នាំកសិកម្មគឺជីបំពន់សញ្ញាស្ដេចឥន្ទ្រីនិងបំពេញបន្ថែមជាសេចក្តីត្រូវការរបស់ដំណាំក៏ដូចជាបំណងប្រាថ្នារបស់ពុកម៉ែបងប្អូនដែលចង់បាននូវទិន្នផលខ្ពស់បាទជីបំពន់សញ្ញាស្ដេចឥន្ទ្រីនេះមានទាំងប្រភេទជីទឹកនិងប្រភេទជីគ្រាប់ដែលជួយទំនុកបំរុងសារធាតុចិញ្ចឹមមិនត្រឹមតែប៉ុណ្ណោះគឺកែលម្អដីឲ្យមានភាពល្អប្រសើរពីភាពជូររិចរិលហិលកវះ pH ផ្សេងៗហ្នឹងពេលដែលប្រើប្រាស់ទៅនឹងកែលម្អបានទៅតាមលំដាប់លំដោយបើសិនតែពុកម៉ែបងប្អូនជួបប្រទះនៅបញ្ហាទាំងអស់នោះគឺសូមប្រឹក្សាជាមួយយើងខ្ញុំដោយឥតគិតថ្លៃមុននឹងប្រើប្រាស់នៅផលិតផលឬសេវាកម្មបាទអញ្ចឹងតាក់ទងតាមរយៈលេខទូរស័ព្ទនិង Telegram ដែលមាននៅក្នុងវីដេអូនេះពុកម៉ែបងប្អូនមានចម្ងល់អំពីដំណាំផ្សេងៗក៏ដោយក៏អាចសាកសួរបានផងដែរហើយចំពោះអាជីវករដែលមានបំណងចង់លើកលុបបន្តនៅជីថ្នាំកសិកម្មពីនិមិត្តសញ្ញាស្ដេចឥន្ទ្រីគឺអាចតាក់ទងបានផងដែរតាមរយៈលេខទូរស័ព្ទនិង Telegram ប្រឹក្សាដោយឥតគិតថ្លៃបាទយកច្រើនមានតម្លៃល្អសមរម្យដែលយើងលក់ទៅគឺបាននៅផលចំណេញអញ្ចឹងត្រឡប់មកប្រធានបទវិញគឺពុកម៉ែបងប្អូនត្រូវតែស្វែងរកពូជដែលមានសុខភាពល្អពូជដែលមានសមត្ថភាពធន់ទ្រាំនឹងបរិយាកាសពិសេសពូជដែលមានទីផ្សារតម្លៃខ្ពស់ក្នុងការលក់ដូរបាទនោះគឺបានផលចំណេញដល់ការដាំដុះប្រចាំឆ្នាំបាទអញ្ចឹងខណៈពេលនេះក៏អរគុណជូនពរពុកម៉ែបងប្អូនមានសុខភាពល្អគ្រប់គ្រប់គ្នាបាទ។